ចំពោះលោកអៃដាមបណ្ឌិតវិញថាតើអ្នកមាននៅកម្ពុជាទាំងឡាយអើយតើទៅធ្វើសកម្មភាពយ៉ាងដូចដូចម្ដេចដើម្បីឲ្យខ្លួនកាន់តែមានយើងជឿថាពាក្យថាកាន់តែមាននេះគឺដូចជាបង្កប់នៃនិរន្តរភាពមួយដ៏រឹងមាំដ៏ខ្លាំងក្លាខ្ញុំគិតថានេះគឺជាសេចក្តីប្រាថ្នាដែលអៃដាមបណ្ឌិតចង់ឃើញមែនទែនព្រោះជាការប្រាំផ្ញើទៅដល់អ្នកមានចំនួនទី1អាចនឹងមានអ្នកមានចំនួនទី2បើឥឡូវខ្ញុំមើលទៅប្រហែលជាដូចជាមានអ្នកមានចំនួនទី1ចំនួនទី2ទេខ្មែរយើងនេះគេមិនស្គាល់តទី3រួចទេបាទហើយការវាស់វែងហ្នឹងគឺវាត្រូវតែមានទិសដៅទៅវាស់វែងនៅក្នុងចំនួនទី3ហ្នឹងបាទបើយើងមើលភាសាចិនមានគេហៅថាជាងកាអត់មាន3តំណគេថាមាន12តំណនេះហ្នឹងអាហ្នឹងគឺភាសាចិនណាក៏ប៉ុន្តែចិនសម័យមុនផ្សេងចិនសម័យនេះផ្សេងសម័យនេះសម័យបច្ចេកវិទ្យាអញ្ចឹងបើយើងមើលអ្វីដែលជា model ជា role model ខ្ញុំគេថាមកនេះពិភពលោកគ្មានអីលាក់បាំងសោះពីដើមយើងសរុបទៅសភៅមើលសឹងតែមិនមានឥឬនេះអព័រមានហ្នឹងគឺវាមានចេញក្នុងសភៅឬភៅលោករដ្ឋាហ្នឹងតែអញ្ចឹងមើលសភៅហ្នឹងដឹងហ្មងដឹងយើងមើលការគេកសាងក្រុមហ៊ុនគេតាំងពីឥឡូវហ្នឹងហ៊ុនដៃក៏នឹករបៀបជា family ដែរក៏ប៉ុន្តែវាក្រោមកជា family ប៉ុន្តែគេ convert ទៅជា standard អន្តរជាតិបើក្រុមហ៊ុន standard វាបាត់ហើយអញ្ចឹងចង់និយាយថាអញ្ចឹងយើងមើលប្រទេសដែលជឿនលឿនគេដើរមុនធ្វើខុសទេខ្ញុំឯកភាពតាមអង្គការពីបណ្ដាញថាការដែលហ៊ានបើកបេះដូងណាហ៊ានទទួលអ្នករដីមករត់ទទួលទាននេះជាជំរឿនល្អបំផុតក្នុងលោកនេះមិនដែលមានស្ថាប័នមហាសភ័យនៅក្នុង Forbes Magazine ទាំងអស់កំឋាននៅក្នុង Forbes 400 1000នៅក្នុង Forbes 5000ក៏អត់មានអ្នកណារស់ស៊ីម្នាក់ឯងដែរមានទេលោកឲ្យដែរមានទេបាទតែវាចៃដន្យស្រុកយើងនេះមិនសូវចេះរស់ស៊ីចូលគ្នាស្រុកយើងហ្នឹងណាខ្ញុំគិតថាមានរឿងច្រើនណាស់ទី1ត្រូវហ៊ានផ្លាស់ប្ដូរទំនាប់ត្រូវតែហ៊ានផ្លាស់ប្ដូរទំនាប់យើងកុំគិតថាតារោឆ្លោះនេះឥឡូវហ่าមើលយើងមើលយើងថាឲ្យតារោឆ្លោះនេះឥឡូវអាការគិតហ្នឹងវាឆ្លោះនេះបាត់ទៅហើយមិនតន់ដឹងរកថាអត់ទេតារោឆ្លោះនេះហើយខ្លះសួរគាត់ថាអត់ទេខ្ញុំមានប្រោប៉ុណ្ណាអត់ចង់ឆ្លោះមួយណាតារោឆ្លោះហ្នឹងនេះហើយជាបញ្ហាខ្ញុំគិតថាយើងផ្លាស់ប្ដូរទំនាប់ហ្នឹងទៅផ្លាស់ប្ដូរទំនាប់តាមអីគឺតាមទៅលើចំណេះដឹងទៅលើបច្ចេកវិទ្យាគេមែនតើគេរោទទួលទានក្រុមហ៊ុនធំធំហ្នឹងគេមិនដែរគេដាក់ក្រេតរំពឹងទៅលើមនុស្សហ្នឹងទេគេដាក់ក្រេតរំពឹងទៅលើគោលការណ៍របស់ក្រុមហ៊ុនហ្នឹងមនុស្សខ្លះមកគេរោហើយជាទូទៅបើយើងនិយាយថាតារោស៊ីគេហៅថាជាអាជីវករគេមើលអាសំខាន់ហ្នឹងអាហ្នឹងមើលមិនយល់កំហុសជាមួយអាឆ្លោះឥឡូវប៉ុន្តែមើលនៅពិភពលោកគេមើលតែមួយមុខទេគេមើលថាហេតុតែមិនធុគាត់មកពិភពណាបើហេតុតែមិនធុមកពិភពប្រាប់ស្អំមនុស្សម្នាក់ហ្នឹងមិនបានទៅកាន់ទូនាទីក្នុងផងជាងការអត់ឯងគាត់ដាក់ទុនព្រោះយើងហ្នឹងថាអ្នកខ្លះគាត់ដាក់ទុនគេឲ្យ sleeping shareholder ហ្នឹងគាត់ដាក់ឲ្យគាត់អត់មានធ្វើអីទេខ្លះគាត់ active ណា active shareholder គាត់ធ្វើការហើយខ្លះគាត់ show ទៅជាបុលគាត់អត់ operate ដែរខ្លះកាន់ឲ្យមក operate ទៀតអញ្ចឹងនៅស្រុកនោះពេលដែលធនធានមនុស្សគេល្អមែនទេជាងការមនុស្សខ្លះគេខ្លាចតែគាត់មានប្រវត្តិអាក្រក់មួយអាចថាអាក្រក់មានច្រើនណាអាក្រក់មួយគេហៅអាក្រក់ខំសិលធម៌បុគ្គលដូចខ្ញុំទៅស្រឡាញ់ស្រីណាយទៅអានឹងការក្រុមសិលធម៌បុគ្គលអាក្រុមសិលធម៌មួយទៀតការក្រុមសិលធម៌សង្គមបានន័យថាគាត់ទៅធ្វើឲ្យប៉ះពាល់ដល់សង្គមតែម្ដងអានឹងក៏គឺខ្លាចដែរខ្លាចដែរក៏ប៉ុន្តែរឿងខ្លះរឿងបុគ្គលគេអត់ទៅខ្វល់ទេអញ្ចឹងគេមើលប្រភពទុនរបស់គាត់ហើយក្រុមហ៊ុនកាលណាគេ structure ទៅលើ foundation របស់គេជាមូលដ្ឋានគ្រឹះអំពី mission and vision របស់គាត់ហើយគេមាន missionary visionary team របស់គេគេអាចទៅបានដល់ភ្លាមអត់មានមនុស្សម្នាក់នឹងអាចធ្វើឲ្យក្រុមហ៊ុន collapse បានទេរឿងដែលក្រុមហ៊ុនខ្លួនឯងហ្នឹងតែមានតែម្នាក់ឯងហ្នឹងពេលដែលខ្លួនឯងមានបញ្ហាគឺក្រុមហ៊ុន collapse ភ្លាមដែរមកអញ្ចឹងគណៈ board គេយក board ខ្លាំងមកឈរក្នុងក្រុមហ៊ុនគេអត់ខ្វល់ថា board ណាមួយ collapse ទេវាអាចមានប្រែប្រួលដោយដូច CEO សំធំនៅក្នុងក្រុមហ៊ុនសំធំវាអាចមានការប្រែប្រួលបន្តិចប៉ុន្តែមិនប្រែប្រួលខ្លាំងទេអញ្ចឹងគឺគ្មានអីក្រៅពីដែលហ៊ានដូរ mindset ដោយអង្គការពុត្រតាមទៅថាអញ្ចឹងហ៊ានប្រោផ្នត់កំណត់ថាយើងត្រូវតែហ៊ានរត់ទទួលទីមួយគ្នាតាមរយៈការប្រះប្រាស់ធនធានមនុស្សហើយចែកឲ្យដាច់អំពីអំណាចនៃការគ្រប់គ្រងអញ្ចឹងបើយើងមើលគេក្នុងគណៈសាស្ត្រ Order Agreement ណាពេលដែលគេមិនរត់ទទួលទីជាមួយគ្នាគេសួរថាណែដាក់ទុនមកប៉ុណ្ណឹងណែយកលុយនោះមកធ្វើអីគេសួរហ្មងគេសួរយកលុយនោះមកធ្វើអីអីគេយកលុយនោះមកទិញដល់ឡានថ្មីគេអត់រត់ទេរត់ឡានថ្មីមិនបើអង្ការមុនទុនមកលៀនចំណូលបាន100,000មួយឆ្នាំទៅថែមទុនខ្ញុំកន្លះលានតិចណាយទៅទិញអាឡានកន្លះលានហ្នឹងអញ្ចឹងអាហ្នឹងចំណូល100,000តដែរយកមកចែកជា2 45,000បាទហើយកាលមុនអ្នកឯងនៅមួយលានអ្នកឯងបាន100,000ដល់តែលើដាក់ខ្ញុំ500,000ទៅទិញអាឡានថ្មីជីបាត់នៅសល់100,000យកមកចែកជា2ចែកជា3ហ្នឹងកើតទេគេថាណែអា500,000ហ្នឹងមិនមែនទេអា500,000ហ្នឹងយកមកទិញសម្ភារៈបន្ថែមដាក់ធនធានមនុស្សបន្ថែមអាហ្នឹងវាក្រហើយអញ្ចឹងគឺគ្មានអីក្រៅពីធនធានមនុស្សទី1ទី2គឺមកនេះខ្ញុំនិយាយពីបច្ចេកវិទ្យានេះពិភពលោកមកនេះគឺតាណាក៏ដោយគេនិយាយពីបច្ចេកវិទ្យាហ្មងអត់បច្ចេកវិទ្យាអត់បានទេត្រូវតែហ៊ានអាផ្លែបច្ចេកវិទ្យាក្រុមហ៊ុននៅស្រុកខ្មែរខ្ញុំច្រើនជំរាបថាយើងឃើញច្បាស់ខ្ញុំមិនចង់និយាយហើយមិនចង់ថាអ្នកណាខុសអ្នកណាត្រូវទេតែខ្ញុំជំរាបពួកថាមកនេះក្រុមហ៊ុនដែលមិនហ៊ានប្រើប្រាស់បច្ចេកវិទ្យាហើយជាពិសេសបច្ចេកវិទ្យាចុងក្រោយគឺអាចនឹងបញ្ហាទី2ក្រុមហ៊ុនដែលមិនហ៊ានប្រើ human capital
human capital ខ្ញុំក៏ប្រាប់ថា human capital មានអី know how នឹងគឺមនុស្សនឹងនៅស្រុកគេគេមិនសូវប្រើយើងជាប្រើប្រាក់ recruitment ស្អីក៏ recruitment ណាតាមពិតមែនតើកម្មករនឹងគេហៅពួក replacement កម្មករខាង replacement ពួកបុគ្គលិកធម្មតានឹងគេហៅ recruitment staff recruitment ពួក CEO គេហៅ professional recruitment គេមានពាក្យរបស់គេខំនៅលើ CEO ខ្លាំងខ្លាំងទៅគេនេះគេមានពាក្យមួយនិយាយទៅឲ្យសួរស្រាប់ខ្មែរគេមិនចង់និយាយពាក្យហ្នឹងគេទិញយកតែម្ដងមកទិញយកយ៉ាងម៉េចទិញសាហាវណាខ្ញុំក៏ប្រាប់ណានៅស្រុកគេណាគេទិញធនធានមនុស្សក៏តែគេមិននិយាយពាក្យទិញទេតែតាមពិតទិញដដែលហ្នឹង CEO នៅក្រុមហ៊ុនហ្នឹងគេឲ្យ10លានមួយឆ្នាំនៅស្រុកគេគេ ranking អញ្ចឹងបញ្ហាទៅនេះយើងចង់តែចេញតិចស្រុកយើងវាបញ្ហាទៅមួយយើងអត់ប្រន ranking កើតយើងអត់មានថាលើក្រុមហ៊ុនហ្នឹងនៅក្នុង top 10ដល់ថ្ងៃនេះយើងនិយាយ top 10 top 5 top 20នេះគឺនិយាយរឿងលុយឯងស្រុកគេគេមិនយើងលុយទេអាលុយរឿងម្យ៉ាងស្រុកគេគេនិយាយអាក្រុមហ៊ុន top 10ហ្នឹងគឺក្រុមហ៊ុន professional បាទក្រុមហ៊ុនដែលធ្វើការជាអាជីពអញ្ចឹងក្រុមហ៊ុនហ្នឹងធ្វើការដោយអាជីពហើយមានធនធានមនុស្សខ្លាំងហើយអ្នកដែលធ្វើ CEO ខ្លាំងហ្នឹងគឺល្បីហ្មងល្បីហើយពួកហ្នឹងគេហ៊ានទិញខ្លាំងគេហ៊ានទិញប្រាក់ខែគាត់មួយឆ្នាំមួយលានមែនក៏ប៉ុន្តែ behind the scene ណាគេហ៊ានឲ្យដល់10លានអត់ឲ្យណាដឹងទេហើយសម័យខ្លួនគេអត់បានប្រកាសថាហ្នឹងត្រូវបានគេទិញទេពួកគេនិយាយពួកគេប៉ុន្តែពិតគេលួចទិញទៅក្នុងគេឲ្យយកប៉ុណ្ណឹងទៅឲ្យចេញមកហ្មងហើយចេញមកក្រុមហ៊ុនគេក្រោមែនក្រោខ្លាំងហើយក្រុមហ៊ុនខ្លះគឺគេផ្ដួលតាមរយៈធនធានមនុស្សហ្នឹងលឿនជាងស្អីទាំងអស់យើងជាងការយើងផ្ដួលយើងតែតាមធ្វើទីផ្សារទី marketing អីហ្នឹងតែប៉ុន្តែមែនទែនធនធានមនុស្សផ្ដួលលឿនបំផុតតែនេះហើយដែលខ្ញុំគិតថាខ្ញុំឯកភាពតាមអង្គការពីបឡែនគឺទីមួយបើកបេះដូងហ៊ានទទួលអ្នកអាជីវកម្មរួមគ្នាកាលណាយើងរួមគ្នាណាវាមិនមែនរួមតែលុយទេរួមគំនិតនិងរួមការទទួលខុសត្រូវអញ្ចឹងខ្ញុំអូថោថាអញ្ចឹងបើសិនជាទុនខ្ញុំមានដាក់ត្រឹមពេញទេខ្ញុំទៅយកទុនលោកគ្រូមកលោកគ្រូអង្គការពលឡែនមកខ្ញុំយកទៅដាក់ណាខ្ញុំទៅថែមកំពង់សោមថែមនៅសៀមរាបថែមនៅខេត្តផ្សេងៗទៀតបានន័យថាខ្ញុំមាន1លានលោកអង្គការថែម1លានលោកគ្រូថែម1លានវាឡើង3លានប៉ុន្តែមែនទែននៅក្នុងប្រព័ន្ធ ecosystem ហើយនឹង complement វាមិនមែន3លានអង្គការខ្ញុំមាន1លានខ្ញុំចំណេញ100,000ទេអង្គការដែលពីខ្ញុំយកទៅ3លានណាជាប្រព័ន្ធ ecosystem នឹងបញ្ញាលោកអង្គការបញ្ញាលោកគ្រូមកបងចូលខ្ញុំទៀតណាសំខាន់ផុតដែរលោកគ្រូដាក់មកលោកគ្រូទៅកាន់កំពង់សោមមកទៅលោកគ្រូអង្គការទៅកាន់ស៊ីមរៀបមកទៅអញ្ចឹងយើងមានមេ3ខាងនេះយើងមានមុំ3ហ្មងចំនួនមិនមែន300,000ទេ3លាននឹងបូកចូលគ្នាណាខ្ញុំគិតថាយ៉ាងហោចណាស់បើកាលណាគេហ៊ានដាក់ទុនចូលទៅអញ្ចឹងគឺមិនមែន300,000ទេយ៉ាងហោចណាស់ក៏គេ3លាននឹងក្រោយ៉ាងតិចក៏500,000ដែរបើប្រព័ន្ធ ecosystem គឺលើសបានតែគេធ្វើកិច្ចការងារនឹងឲ្យវា complement វាជួយ support គ្នាទៅវិញទៅមកអញ្ចឹងមានអីក្រៅតែពីយើងហ៊ានទទួលអ្នកដទៃចូលរួមវិនិយោគមានអីក្រៅពីហ៊ានបន្ថែមធនធានមនុស្សដើម្បីឲ្យក្រុមហ៊ុននឹងកៅអា sustainable grow នឹងហើយទី2គឺបច្ចេកទេសគឺបច្ចេកវិទ្យាហ្នឹងឯងបច្ចេកវិទ្យាគឺមកនេះมันអាចនិយាយបានទេលេខមួយទៀតលោកគ្រូអង្គការពេលម្លេះបានលើកដែរគឺបដោះមនុស្សត្រូវចាប់ថាដូចខ្ញុំអីដឹកនៅបានឆ្នាំទៀតគឺគង់តែចាស់នឹងមនុស្សណាមិនចាស់អញ្ចឹងត្រូវតែបដោះមនុស្សអ្នកស្នងនឹងបញ្ហាក្រុមហ៊ុនដែលអត់នៅបានយូរគឺក្រុមហ៊ុនដែលមិនបានបដោះមនុស្សឲ្យធ្វើការជំនួសយើងទេយើងចូលចិត្តថាអានឹងតែអត់ខ្ញុំធ្វើមិនកើតទេមែនណាយើងលឺច្រើនណាស់ពីថានេះតែអត់ពីខ្ញុំធ្វើមិនកើតណាបើកាលណាយើងមានទស្សនៈវិស័យរបៀបនេះហាគឺយើងសម្រាប់ខ្លួនយើងបានទៅហើយខ្ញុំចាំដូចជា Warren Buffett ណាបាទដែលគាត់អប់រំ Bill Gates ណាខ្ញុំអានសៀវភៅលោកគ្រូនោះពេលដែល Bill Gates មិនចង់ទៅជួបគាត់ហើយចង់ក្រោយបាន Warren Buffett អ្នកពីរៀន Bill Gatesថាជីវិតមនុស្សនឹងមើលកាលណាគាត់តែមិនអានសៀវភៅណាជីវិតវាចប់យើងគិតមើលណាលុយគេប៊ីលៀនណាចាយនឹងប្រមាណរយជីវិតទេរហូតដល់គេប៉ុណ្ណឹងគាត់ថាមើលកាលណាអ្នកឯងមិនអានសៀវភៅអាជីវិតនឹងចប់ហ្មងបាទណាអញ្ចឹងវាអត់មានស្អីក្រៅពីរៀនតែខ្ញុំនិយាយមែនទេខ្ញុំមិនថាអួតទេខ្ញុំអានសៀវភៅរងថ្ងៃអ្នកតែខ្ញុំដឹងច្បាស់ខ្ញុំអានសៀវភៅរងថ្ងៃហាត់ប្រានដែលទៀងរឿងទៀងផុសខ្ញុំមាន3ក្នុងមួយជីវិតនឹងគឺទៀងផុសខ្ញុំគឺថាហាត់ប្រានមើលសៀវភៅហើយនឹងធ្វើអំពើល្អប្រចាំថ្ងៃមួយថ្ងៃជាមួយខ្លួនខ្ញុំចេញបណ្ដាបណ្ដាមួយថ្ងៃខ្ញុំត្រូវតែធ្វើស្អីល្អមួយសម្រាប់អ្នកណាមួយអញ្ចឹងអានឹងជា commit របស់ខ្ញុំគឺនឹងនិយាយឲ្យអ្នកណាសบายទៅបរៀនអ្នកណាមួយទៅចូលរួមជាមួយលោកគ្រូអញ្ចឹងតែឲ្យតែខ្ញុំធ្វើស្អីមួយថ្ងៃនឹងល្អទៅអ្នកណាខ្ញុំសប្បាយចិត្តខ្ញុំបានហាត់ប្រាណរួចខ្លួនវិញតិចៗនិយាយឡើងខ្ញុំអានសភុប្រគប់អ្វីដែលយើង commit នឹងអញ្ចឹងខ្ញុំមានរឿង3ធំធំរបស់ខ្ញុំនឹងអានឹងដែលជា commitment របស់ខ្ញុំដែរខ្ញុំមិនអាចបោះបង់វាបានខ្ញុំជឿថាតរថ្ងៃតរចាស់វាទ្រពមកអានឹងមិនដឹងយ៉ាងម៉េចណាបើថាកម្លាំងនៅឃើញចឹងរហូតបើសិនជាខ្ញុំតាមរយៈការសរុបខ្លឹមសាររបស់ឯដាមមណ្ឌិតខ្ញុំគិតថាឲ្យតម្លៃទៅលើការហ៊ាន4ធានទី1គឺហ៊ានផ្លាស់ប្ដូរទម្លាប់ឬក៏ផ្លាស់ប្ដូរផ្នត់គំនិតហើយទី2គឺត្រូវតែហ៊ានរកទីចូលគ្នាឬក៏រៀនរកស៊ីជាមួយគ្នាហើយទី3គឺត្រូវតែហ៊ានវិនិយោគទៅលើគេហៅធនធានមនុស្សនិងបច្ចេកវិទ្យាហើយនឹងទី4គឺហ៊ានបណ្ដោះគេហៅថាអ្នកស្នងមនុស្សស្នងពីយើងទៅអញ្ចឹងខ្ញុំគិតថាបើមានទាំង4នេះគឺនឹងអាចចូលរួមក្នុងការធ្វើឲ្យមានភាពរឹងមាំនៃភាពមានបានរបស់យើងហើយនឹងមានឱកាសភាពរីកចម្រើននៅកាន់តែមាន
bà sân bà dương đạt xung nua thà bà sân cho dương khách khom riêng. Dương nâng khlang, dương nâng ọc trà, tao dương khách khom riêng đại rửa tê. Bà dương khách khom riêng, nâng thơ ao dương miên ọc ca ri châm ràn, mùi mơn đòn, mùi liên đòn, tao dương khách khom riêng đại rửa tê. Bà sân bà dương khách khom riêng, ọc khlang khla, nâng riêng ọc mùi chì vận, thưa ao dương khai tớ chìa nẹ bóng cao tì phục lộn, chìa nẹ miên chì vật âm mạ tạ, tao dương khất khom riêng đài rửa tề. Xùm nuốt tầng ơn ni hơi đài dương bàn sắc xa rô khơi thả, nơi khăn ông cùng phút mà nụ ọc chạt, đang lái nơi lơ lộp dư ní, cư tay tầm miên tùm lóp riêng dàng khlang khla nâng riêng ọc mùi chì vật. Chạy sợ đây đôi chìa lộp sô kran, lộp tay tay chìa mà nụ đài đào xu kê chìa nịch, hơi lộp tay tay nâng dế phía mùi thả, khăn ông chạy tầm mùi cốt. Cứ khuyên ọt chế ở vầy tăng ọt. Chân lớp bàn phước ca khách khom riêng chân nịch, đào xua kê chân nịch, là hốt đó lớp bàn khlai tớ chia bây đa tuốt sân nạc vị tu, được cả bây đa tuốt sân nạc vị chia, rồi bỏ bị phục lộp rồi bỏ dưỡng. Hay có ai thả chia cầm nát đại co sàng, nơi đầm lấy ni phiếp ọt chà bỏ mần ốc tẹ tôn nâng chùm này đăng, tẹ tôn chùm này vị chia, tẹ tôn nâng cả tệ mật đất. Có đôi chia ca co sàng, nơi đầm lấy mần ốc mà nẹm nẹ, đại dương ao chú mô tha, rồi chia tập tài. Tiếp bí tệ tôn tình năng lộp lao chư đai chư cùng phú nè prai bỏ chân có lộp tay tay bà nì dây phì cùng nít cư chìa nè bằng cao vi sân à. Miền nì thà bảo sân chìa dương ạ phì vọt cùng nít cư dương năng ạ phì vọt vi sân à rồi bỏ dương. Bảo sân chìa nè rẽ xa khuôn nè chìa nè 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 mần ai khlai tớ chìa ở vầy để nè ai khlai tớ chìa bàn lợi. Bảo sân bà nè rô khơi nhờ vầy để nè chê cư sma năng nè rô khơi nhờ vầy để nè mình chê. Đói xa tại lô khai tới chuyện nè để sắc xa sao chiêu riêng sốt cổ rút bạc dàng ní bàn phở ở lô vô bị bạp thơm chiên nâng rương ra ọ cha chàng lai mẹn tên nơi lô lô chuyện ní hỏi bàn phở ở lô khai tới chuyện cầm phu nè bạc mà nè để nì dế tích hỏi miên khlâm xa si chùm rưu mẹn tên để miên ca chết ở tì phô giang khlang tới khăn ông bà tì chân của đôi chuyện tới khăn ông bị phục lô bỏ dương tàng mùi hỏi chân rung chuyện bỏ dương có đăng đại tham. ព្រះពុទ្ធបរមគ្រូរបស់យើងដែលចាត់ទុកថាជាព្រះនៃពុទ្ធិព្រះនៃបញ្ញាញាណព្រះនៃការត្រាស់ដឹងគ្រប់យ៉ាងដែលយើងឲ្យឈ្មោះថាព្រះពុទ្ធដែលអាចចាត់ទុកថាជាអង្គនៃកម្ពុជាអ្នកចេះដឹងបំផុតមួយនៅលើលោកយើងនេះក៏លោកបានរកឃើញស្របគ្នាទៅនឹងសូក្រាតស្របគ្នាទៅនឹងលោកឡៅឈឺគឺតកតងដោយសារគំនិតរបស់យើងយើងបង្កើតពិភពលោករបស់យើងបុគ្គលសាប្រុសពូជណានឹងទទួលបានផលនឹង ដោយសារតែស្មារតីនៃការខិតខំរៀនសូត្រលោកបានចងក្រងនៅព្រះធម៌រហូតដល់3 8មុនបួនពាន់ព្រះធម្មខណ្ឌហើយយើងមានព្រះពុទ្ធរាប់លានអង្គនៅលើពិភពលោកដែលកំពុងតែទ្រទ្រង់កំពុងតែផ្សព្វផ្សាយនៅព្រះធម៌ដែលអាចថាអ្នកដែលបានសិក្សារៀនសូត្រឲ្យស៊ីជម្រៅតកតងនឹងព្រះធម៌របស់លោក bạn khai tới chiếc bậc cô đã ở cha bậc cô đã sẵn lành suy chùm rư được có miên thiếp dù đăng suy chùm rư khăn mệnh tên để ai chế ở tiếp cô dàng khăn khla là hô tạ đó mà nút rõ bọn liên nhạc đời lâu lâu đại trô rút đòi xa tại phần lưu ni tạ thò được có phần lưu ni cùng nít ni ca rô khơi nè bọc lộ chứ nâng đai cầm tu nẹ bài tạ bọc không chứ có chiến nẹ đai sẵn lành cả điên sốt bóng phốt. Hỏi bạn khai tớ chìa nẹ bằng cao cùng rưu ni sơ lạ thó cùng rưu ni ca rốt nâu đó lỡ. Để bạn chế ở tiếp tục mình trông tại bà tế chân mùi nụ tế. Thèm chàng Tài Văn, Cô Rê, Thái, Việt Nam, Campuchia, Lào, Cô Đô Chia, bà tế Chủ Phân. Để ai thăm, mình nụ chết bạn riêng sốt đời mình chế ở Scott Scott. Nơi ở vây đại chế phần lưu ni bà nhà đó ở cha rồi bỏ lộn. Chỉ nâng đai xa mẹ bà hát mát quân thi có lộp bàn tay ra này dây thảm. Chỗ nẹ rùa ỏi đôi chìa sắp nơi thằng ngày xa anh. Chỗ nẹ riêng ỏi đôi chìa rùa chìa riêng rùa hồn. Bà hát mát quân thi bàn bằng cao nợ ẩm nách nơi ăn được phiếp ạ hơn xa. Ẩm nách nơi phiếp tuân luôn, ẩm nách nơi phiếp là ổ. Bàn chí nè nơ phiếp ạ cọ. Bàn chúi xuống cửa chì vật mà nụ chiết. Ôi có đôi chìa bây đa giả thạp và nập nơi bà tê. Ấn đi, có đôi chữ cắt bắn thoi nó ẩm bớ khô khư hăng xa xâm rạp bị phục lộn. Tạm ca sắc xa sao chứ, mà nút cho ra mẹn tên để nước nông bị phục lộn đi, cứ sức tay chứ cho nẹ đầy chung bẹc quân lộn. Bắn trâm tay, mà hát mặt quân thi, bẹp bụt, bẹp ong, bỏ rõ một rù đồ bỏ dương, lột lão chư, lột không chư, có đôi chữ lột sốc rạn. Chạy tuôn nâng nước nông bắt đầy bọt này thầm mây ní, chạy tuôn đôi chữ nơi bật tế ẩm rích, cứ lột Benjamin Franklin đầy chữ bay đa sạch thạp và nực. Bà tế Amrit cầm nớp được có
ប្រទេសអាមេរិកដ៏អស្ចារ្យសប្តាហ៍នេះគឺលោកគឺជាអ្នកដែលស្រឡាញ់ការរៀនសូត្របំផុតលោកមានទស្សនវិជ្ជាថារៀនសម្រាប់មួយជីវិតទ្វីបពុះទៅរកកតេមដិតគឺមិនដែលបិទទេការវិនិយោគលើចំណេះដឹងគឺតែងតែផ្តល់អត្ថប្រយោជន៍យ៉ាងច្រើនបំផុត ហើយក៏បានចូលរួមនៅក្នុងការបង្កើតពិភពលោកមួយដែលជាពិភពលោកនៅមូលធនឬក៏ពិភពលោកដែលសម្បូររុងរឿងដែលមនុស្សជាតិចាប់ផ្ដើមមានឱកាសរីចម្រើនយ៉ាងខ្លាំងក្លានិងជះឥទ្ធិពលទៅក្នុងពិភពលោកមិនត្រឹមតែលោកបែនសាមីនហ្វ្រាំងលីនថែមទាំងកំពូលមេដឹកនាំអាមេរិកដ៏អស្ចារ្យមួយរូបទៀតគឺលោកអប្រាហាំលីនខុនលោកតែងតែនិយាយថាប្រសិនបើខ្ញុំមានពេលអា អូក្នុងរយៈពេលមួយថ្ងៃគឺខ្ញុំនឹងសំលៀងរណារយៈពេលកន្លះថ្ងៃលោកបានបញ្ចប់នៅការរើសអើងជាពិសេសពូជសាសរវាងស្បែកខ្មៅនិងស្បែកសនៅសង្គមអាមេរិកបង្កើតឲ្យคล้ายទៅជាកម្លាំងមិត្តភាពកម្លាំងនៃការរួមរស់ឬក៏កម្លាំងនៃការកសាងជាតិដ៏អស្ចារ្យបំផុតនៅក្នុងសង្គមរបស់លោកជានិច្ចទៅទៀតសម្រាប់កម្ពុជាអ្នកមាននៅលើលោកជាពិសេសលោកអែនឌ្រូខេនេជីដែលជាកម្ពុជាអ្នកមាននៅក្នុងប្រវត្តិសាស្ត្រ រហូតមកដល់បច្ចុប្បន្ននេះលោកក៏ឲ្យតម្លៃខ្ពស់បំផុតនៅតេតូននឹងការខិតខំរៀនខិតខំវិនិយោគលើខ្លួនឯងនិងឲ្យតម្លៃលើគំនិតគឺស្មើនឹងអ្វីៗគ្រប់យ៉ាងលោកបានខ្លាយទៅជាកំពូលអ្នកមានបំផុតនៅក្នុងពិភពលោកហើយក៏ជានិមិត្តរូបនៃកំពូលអ្នកមានដ៏ល្អដែលបានជួយកសាងសង្គមអាមេរិកឲ្យខ្លាយទៅជាសង្គមដែលគេអបអរអ្នកមានក៏ដូចជាតម្លៃនៃភាពអស្ចារ្យនៃប្រជាធិបតេយ្យដែលកើតឡើង នៅនោះដែរសម្រាប់លោកបីលកេតក៏លោកខ្លាយទៅជាមនុស្សដែលអ្នកមានលេខ1ពីទស្សវត្សមុនឬក៏មុនឆ្នាំ2020នេះលោកក៏ខ្លាយទៅជាអ្នកដែលស្រឡាញ់ការរៀនសូត្រមួយថ្ងៃរហូតដល់4ម៉ោងហើយថែមទាំងសម្រាប់ពីសប្តាហ៍សម្រាប់រយៈពេល2សប្តាហ៍នៃការអានសៀវភៅចំណែកលេខអ្នកមានកម្ពូលបច្ចុប្បន្នដែលកំពុងតែយើងរស់នៅក្នុងយុគសម័យអ៊ីនធឺណិតនេះក៏ចាប់ផ្ដើមចេញពីស្ថាបនិក គេហៅថា Amazon គឺជាកំពូលអ្នកដែលបង្កើតកន្លែងលក់សៀវភៅធំជាងគេទាំងអស់នៅក្នុងភពផែនដីនេះហើយក៏លោកបានក្លាយទៅជាអ្នកមានលេខមួយនៅក្នុងភពផែនដីរបស់យើងបច្ចុប្បន្ននេះផងដែរជានេះទៅទៀតតកតងទៅនឹងការបង្កើតនៅគេហៅថាបច្ចេកវិទ្យាទំនើបដ៏អស្ចារ្យបំផុតរបស់ពិភពលោកដែលអ្នកដែលបង្កើតម៉ាស៊ីន កុំព្យូទ័រដំបងឬក៏ជាអ្នកដែលបង្កើតឲ្យមានគេហៅថាម៉ាស៊ីនគឺម៉ាស៊ីនសម្រាប់ជួយដល់ការងារគ្រប់គ្រងរបស់មនុស្សលោកទៀតនេះគឺ IBM លោក Thomas J. Watson ក៏មានបាវចនាដែលធំបំផុតរបស់ខ្លួនគឺដាក់អក្សរថាសិញហើយចំណែកអ្នកដែលកំពូលស្ថាបនិករបស់អស្ចារ្យជាងគេនៅក្នុងភពផែនដីរបស់យើងបច្ចុប្បន្នដែលយើងឲ្យឈ្មោះថា Steve Jobs ឬក៏ Apple នោះក៏លោកបានឲ្យតម្លៃខ្ពស់លើឬក៏បាវចនាធំជាងគេគឺ Think Different ទាំងអស់នេះគឺសុទ្ធតែអាចសបញ្ជាក់ថាមនុស្សដែលបានឲ្យតម្លៃទៅលើចំណេះដឹងទៅលើពុទ្ធិទៅលើការអភិវឌ្ឍនៃការរៀនសូត្ររបស់ខ្លួនឥតឈប់ឈរបានក្លាយទៅជាកំពូលមនុស្សដ៏អស្ចារ្យបំផុតនៅក្នុងភពផែនដីរបស់យើងដូច្នេះហើយនៅក្នុងបរិបទដែលកម្ពុជារបស់យើងមានសុខសន្តិភាពពេញលេញមានឱកាសធ្វើការចូលរួមនៅក្នុងការអភិវឌ្ឍគ្រប់វិស័យខ្ញុំគិតថាដើមទុនដ៏អស្ចារ្យបំផុតដែលមនុស្សរបស់យើងមានគឺយើងកើតមក គឺយើងចាប់ផ្ដើមរៀនគឺយើងរៀនតាំងពីមត្តេយសិក្សារៀនរហូតទៅដល់មធ្យមសិក្សារហូតដល់បឋមសិក្សាមធ្យមសិក្សាវិទ្យាល័យមហាវិទ្យាល័យរហូតដល់កម្រិតអនុបណ្ឌិតឬក៏កម្រិតបណ្ឌិតទៀតផងជាងការដែលផ្ដល់ឱកាសឲ្យមនុស្សរៀនសូត្របានឥតឈប់ឈរនេះគឺបន្តអភិវឌ្ឍមនុស្សឲ្យមានភាពអស្ចារ្យខ្លាំងក្លាមែនទែននិងខ្លាយទៅជាអ្នកមិនត្រឹមតែជាអ្នកដែលទទួលយកការផ្លាស់ប្ដូរនោះទេគឺថែមទាំងជាអ្នកដែលបង្កើត នៃការផ្លាស់ប្ដូរផងដែរយើងខ្ញុំសង្ឃឹមថាតាមរយៈនីតិវិធីភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2021នេះប្រជាជនកម្ពុជារបស់យើងនឹងយល់ច្បាស់ពីតម្លៃនៃការបង្កើតទម្លាប់រៀនឲ្យខ្លាំងក្លានិងរៀនអស់មួយជីវិតនេះដើម្បីកសាងខ្លួនឲ្យคล้ายទៅជាប្រជាជាតិមួយដែលមានឱកាសរីកចម្រើនអស្ចារ្យនិងមានឱកាសរីកចម្រើនខ្លាំងក្លាមានឱកាស អភិវឌ្ឍខ្លួនពីអវ័យដែលកំពុងតែខ្លួនមានសពថ្ងៃមានឱកាសរីចម្រើនមួយម៉ឺនដងមួយលានដងលើសពីអវ័យដែលយើងសពថ្ងៃនេះហើយក៏នឹងคล้ายខ្លួនទៅជាអ្នកដែលចូលរួមនៅក្នុងការបង្កើតពិភពលោករបស់យើងបង្កើតប្រវត្តិសាស្ត្ររបស់យើងក៏ដូចជាបង្កើតអនាគតរបស់យើងតាមរយៈនៃការខិតខំប្រឹងប្រែងរបស់ជនរួមជាតិរបស់យើងម្នាក់ៗនោះយើងនឹងមានជំនឿថា
Campuchia របស់យើងនឹងคล้ายទៅជាកម្ពុជាដ៏អស្ចារ្យមួយនៅក្នុងភពផែនដីរបស់មនុស្សជាតិរបស់យើងតាមរយៈនៃបេសកកម្មដ៏អស្ចារ្យនេះយើងពិតជាមានកិត្តិយសមែនទែនដែលយើងទទួលបានការអញ្ជើញចូលរួមជាពិសេសគឺក្រសួងកិច្ចការនារីនិងស្ថាប័នដៃគូពាក់ព័ន្ធរបស់យើងរួមគ្នាក្នុងការរៀបចំទិវានេះមិនត្រឹមតែប៉ុណ្ណោះយើងថែមទាំងយើងមានវាគ្មិនរបស់យើងពិសេសរហូតដល់28រូបដែលនឹងចូលរួមគ្នានៅក្នុងការធ្វើយ៉ាងណាដើម្បីឲ្យប្រជាជាតិរបស់យើងយល់ពីតម្លៃដ៏អស្ចារ្យនៃការបង្កើតទំលាប់រៀនឲ្យខ្លាំងក្លានិងរៀនអស់មួយជីវិតចឹងសូមអរគុណនេះគឺជាបុព្វហេតុដែលយើងបានធ្វើការជ្រើសនៅប្រធានបទសម្រាប់ឆ្នាំ2021នេះគឺការបង្កើតទំលាប់រៀនឲ្យខ្លាំងក្លានិងរៀនអស់មួយជីវិតហើយគឺជាអ្វីដែលប្រជាជាតិរបស់យើងគឺសិតតែអាចចាប់ដើមបានទាំងអស់គ្នាដើម្បីកសាងភាពខ្ពង់ខ្ពស់របស់យើងទាំងអស់គ្នាសូមអរព្រគុណនៅក្នុងការចូលរួមស្ដាប់នៅបុព្វហេតុដែលតកតូននឹងការរៀបចំទិវាភាពជាអ្នកដឹកនាំនេះបាទអរគុណច្រើនមែនទែនសម្រាប់ព្រះធរានុធារៈគ្រប់ព្រះអង្គក៏ដូចជាសម្ដេចទ្រង់ឯដំលោកជំទាវលោកអង្ញាលោកលោកស្រីនិងជនរួមជាតិរបស់យើងទាំងអស់ទាំងនៅកម្ពុជានិងនៅក្នុងពិភពលោកក្នុងគណៈបន្តនេះគឺយើងឈានដល់កម្មវិធីបើកទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2021ក្រោមប្រធានបទការបង្កើតទំលាប់រៀនឲ្យខ្លាំងក្លានិងរៀនអស់មួយជីវិតនៅក្នុងគណៈនេះគឺយើងទទួលបានវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកជំទាវគឹមស៊ីផាត់រដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់លោកជំទាវកតេបណ្ឌិតអង្គខន្ធាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីសូមគោរពលោកជំទាវគឹមស៊ីផាត់បាទពិតជាកិត្តិយសដែលលោកជំទាវបានចូលរួមជាមួយនឹងរដ្ឋាភិបាលក៏ដូចជាក្រុមស្ថាប័នដែលតកតងដែលរួមគ្នារៀបចំបានសហការជាមួយនឹងក្រសួងកិច្ចការនារីមកដល់ថ្ងៃនេះ7ឆ្នាំហើយគឺជាអាចថាជាមុតដ៏ល្អនិងអាចឈានទៅមុតដាច់ខែបដើម្បីរួមគ្នាកសាងសង្គមភាពជាអ្នកដឹកនាំនៅចំនួនពួកយើងលោកជំទាវអរគុណណាស់ចំពោះវត្តមានរបស់លោកជំទាវចឹងជាបន្តខ្ញុំសូមអនុញ្ញាតអញ្ជើញលោកជំទាវគឹមស៊ីផាត់រដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់លោកជំទាវកតេបណ្ឌិតអង្គខន្ធាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីមេត្តាឡើងថ្លែងសន្និសីទកថាបើកទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2021សូមអញ្ជើញលោកជំទាវសូមអញ្ជើញខ្ញុំប្រកាសរំលាសូមថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គលោកជំទាវហេដំអ្នកអង្គញាលោកស្រីលោកដែលកំពុងទស្សនាក្នុងកម្មវិធីទិវាភាពជាអ្នកដឹកនាំឆ្នាំ2021មានឱកាសនេះជាទីគោរពរាប់អានថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សជាអណែកក្នុងនាមលោកជំទាវកតេបណ្ឌិតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងក្នុងនាមនាងខ្ញុំផ្ទាល់ដែលបានចូលរួមក្នុងពិធីបើកកម្មវិធីទិវាភាពជាអ្នកដឹកនាំឆ្នាំ2021យុពេលនេះក្នុងឆ្នាំ2021នេះគឺជាឆ្នាំទី9នៃការរៀបចំទិវាភាពជាអ្នកដឹកនាំកាលពីឆ្នាំមុនយើងបានរៀបចំព្រឹត្តិការណ៍ប្រចាំឆ្នាំនេះនៅក្រសួងកិច្ចការនារីតាមរូបភាពរក្សាគម្លាតដែលនឹងមានការផ្សាយបន្តតាមប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសង្គមក្នុងឆ្នាំនេះបើទោះបីជាការបន្តឆ្លងរីករាលដាលនៃជំងឺ COVID-19 ជាពិសេសដោយសារព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៅមិនទាន់បានបិទបញ្ចប់និងមិនទាន់អនុញ្ញាតឲ្យយើងទាំងអស់គ្នាអាចជួបជុំគ្នាដោយផ្ទាល់ដូចសពដងក៏ប៉ុន្តែជំងឺដល់កាយសាហាវនេះមិនអាចបន្តិចបង្អាក់ដល់ទេសកកម្មនិងចង្វាក់នៃព្រឹត្តិការណ៍ជាប្រចាំរបស់យើងបានឡើយជាក់ស្ដែងពិធីតាមប្រព័ន្ធវីដេអូនាពេលនេះបានកំពុងដំណើរការយ៉ាងរលូនដែលអនុញ្ញាតឲ្យយើងអាចចូលរួមចែករំលែកចក្ខុវិស័យរួមរបស់យើងពីចម្ងាយចលនានៃព្រឹត្តិការ
trong ca riệp chấm tí vía phiệp chi nẹt đực nõm chi prật tika prăm chnam đà jeung riệp chấm lãng trong smaradai đâm bây ruom chm nai trong ca kieng cô ca chư ruom tí maha chun nâng nẹt pẹp pwan ruom khnia đâm bây co sang thun thiên mnu sâm rap chiet chư ca ruom chm nai ni thưa lãng srob tam ca chong ol bong hai nâng tức đáy rô bó hờ rít rô thà phí bó lưu ca co sang mô lập thán phú tư xâm rách chắc hậu vi say cầm vụ chí nằm phí phuồn hà sấp đại ban cầm nót nực nông dứt tư xác chắc tư cáo đàm bây cầm nán ca nghĩ xâm mập phó nâng pro sật tư kì nực nông dứt tư xác chắc tư cáo rít rô thà phí bó ban cầm nót dốc áp thị phiếp chùm nguồn buôn ruông miền lấy tất lưỡng nâng mà nụt bàm bây chùm rính ca ác vi vọt tự bàm nát ca phi buồn ní rìa cho ra tha phi bà cảm vụ trí nữ bàm to bắt đáu ca dốc chất tục đạc nơi mà nụt chỉ ác tìm hiếp tìm mùi nơi khăn ông nụt rìa cho ra tha phi bà đau xong khăn lưu ca ác vi vọt tung thiên mà nụt đá xong tay lưu ca lưu cầm phú trong này đấm chùm nín vì chia chỉ vẹ sắm mắt tập hiếp, sắm hạ cơ nâng tập hiếp, cá chân ai bật đất, nô viên nụ vọt, côn nạc thỏ, xa lạc thỏ, mà nét sẽ càng sân ai hạ chiếc, nâng sắm mắt đấy tự tu khâu trấu, sốc tập hiếp lỡ, nâng cái xăm bật tia rừng mỏm, tua nề tì sạch trấy, nâng cách quảm tia sầm cục. Cá sầm rách nâng chắc khâu bị say khẳng lớn đi, bà có đôi bà sạch tập hiếp, cứ dân tử cả châu ruông chầm này khi sầm nặng đầy khu phẹt toàn bỏ bài rất tì ca thằng ngày này cứ chia chầm này mùi bằng chế ẩm phí xa rắc sầm khăn nâng thiết châu đó miên làm lấy nấy ca châu ruông thì dương mà nẹ nẹ nâng nẹ phẹt toàn này ní nông ca ạ thì vọt thiếp chia nẹ đập nóm nâng thun thiên mà nút rô bỏ dương mà nẹ nâng sân cung chết chẳng mùi chỉ mỗi khi này, xâm rạp rổ xuống cây ca này rí, đại chia sức thả bản chiết. Nông ca đặc nôm nâng co sang thiếp, chia đại cú, chỉ mỗi đại cú phẹt quán. Nông ca lực cầm phố xăm mà thiếp trên đó, nâng thiếp ông ai đó sợ tới. Rổ xuống chắc tục, cả ác phí vót xâm mạc thiếp, nâng ác phí vót sợ thả bản. Cứ chia cả ta chăm bạch, nông ca thua ai rổ sợ thiếp phố. Nâng thiệp chục cháy trong ca nó vọt thà nghỉ nâng bầm ra xe ba xa thiên nạc chung của chiếc bộ rộn nâng không nụ ca ạ phí vọt sạch thạp bản đã đầm râu thua lăng ở chloi tốp nâng ca prai prua dàng chắp rồi ha nấy ca vì vọt nâng phạ đi bọt thamay thamay rồi bọt sùng túng nâng chia sạc cỏ rất tích ca thằng ngày này cứ chia chậm này mùi giang sầm khăn khổng ca châu ruông ác phí vọt sạch thạp bán nâng phiếp chế nẹ đất nguồm sầm rạp sạch thạp bán kịch ca nề rì phóng nâng dân mạc ca khổng ca bình chếp trên đời phóng rôm tiàng chiều vê tí ca bằng hành phí phiếp chế đại cú nâng ca ruốc ruông khí đàm bay lơ cầm phút đàm lai phiếp chế nẹ đất nguồm nâng phát đó là ca hơi nẹ đất nguồm tiàng bỏ rọ sạch thấy mà hai chốn nâng dụ vị chốn bàn chuốc khí hơi nâng riêng sâu tì khí nâng mê riêng bọc bì sao nâng tu sân nặng nìa nìa nông chân nằm nì cầm bị thi nâng bật tử gráng bật thiên nặng bọt cả bằng cơ tùm loa riêng oi khoảng lá nâng riêng oi mùi chỉ vật đã chia bật thiên nặng bọt sạp chuốc nâng bằng to phi bật thiên nặng bọt chân nằm còn lòng mồ xâm rạp nhóm ca riêng chấm bất kỳ ca đám bệnh bẩn bóc hiếp chìa nẹ đặc nguồm chìa phở chấm nít bất chìa miên xả rạc xâm khăn xâm rạp dương mà nẹ hào sạch thất nóng bạ rị bọt phải chạy bỏ nít ca ạc phí vót hiếp chìa nẹ đặc nguồm nâng ca bẩn bóc tùm loa riêng sốt hồi miên hiếp khoang khá nâng phênh mùi chìa bật nít căn tại miên hiếp chấm bạch chạy sạch đánh trong các tam ca bị vọt nền nia rồi bọc sầm cúm chia bị xét
តាមរយៈបទពិសោធន៍នៃការរីករាលដាលនៃជំងឺ COVID-19 បានប្រាប់យើងថាយើងម្នាក់ម្នាក់ត្រូវការសមត្ថភាពនិងលទ្ធភាពក្នុងការធន់ការឆ្លើយតបនិងសម្របខ្លួនតាមការវិវត្តនិងការប្រែប្រួលនានារបស់សង្គមដែលជាពិសេសសមត្ថភាពក្នុងការស្ដារឡើងវិញយ៉ាងឆាប់រហ័សការបង្កើតនិងដំណើរការការងារនិងរបៀបរស់នៅតាមបែបប្រឡងថ្មីជាដើមក្នុងន័យនេះសមត្ថភាពក្នុងភាពជាអ្នកដឹកនាំកាន់តែដើរតួយ៉ាងសំខាន់និងជាពិសេសយើងម្នាក់ម្នាក់ពិតជាត្រូវការជាចាំបាច់ក្នុងការទម្លាប់ខ្លួនរៀនសូត្រជាប្រចាំនិងពេញមួយជីវិតដើម្បីឆ្លើយតបនឹងតម្រូវការយ៉ាងនេះនៅក្នុងគោលនយោបាយជាតិស្ដីពីការសិក្សាពេញមួយជីវិតបានបញ្ជាក់ថាការសិក្សាពេញមួយជីវិតជាដំណើរការរៀនសូត្រទាំងក្នុងប្រព័ន្ធក្រៅប្រព័ន្ធនិងមិនផ្លូវការតាំងពីចាប់កំណើតរហូតដល់វ័យជរាដើម្បីអភិវឌ្ឍវិជ្ជាសម្បទាបំណិនសម្បទាចរិយាសម្បទាកាយសម្បទានិងគុណសម្បទាឲ្យក្លាយជាពលរដ្ឋល្អនិងចេះរួមរស់ជាមួយគ្នាប្រកបដោយភាពសុខដុមនៅក្នុងសង្គមនៅក្នុងគោលនយោបាយនេះរាជរដ្ឋាភិបាលក៏បានបញ្ជាក់បន្ថែមទៀតថាស្ថិតក្នុងបរិការនៃសកលភាវូបនីយកម្មសតវត្សទី21និងការប្រកួតប្រជែងទាំងក្នុងតំបន់នឹងសកលផ្នែកសង្គមសេដ្ឋកិច្ចនយោបាយបរិស្ថានបព្វធរឧស្សាហកម្មនិងបច្ចេកវិទ្យាបុគ្គលគ្រប់រូបត្រូវទទួលបានការបណ្ដុះបណ្ដាលវប្បធម៌សិក្សាពេញមួយជីវិតព្រឹត្តិការណ៍3ថ្ងៃនេះនឹងក្លាយជាព្រឹត្តិការណ៍ក្នុងការចូលរួមចំណែកលើបុព្វហេតុនានាខាងលើនេះតាមរយៈវត្តមានរបស់វាគ្មិនសំខាន់សំខាន់ដែលអញ្ជើញមកពីទាំងស្ថាប័នរដ្ឋនិងវិស័យឯកជននានាចំនួនប្រមាណ30រូបដែលលោករដ្ឋាភិបាលបានបញ្ជាក់ច្បាស់គឺ28រូបដែលមានទាំងបុរសនិងស្ត្រីនិងចែករំលែកចំណេះដឹងទស្សនៈនិងបទពិសោធន៍ភាពជាអ្នកដឹកនាំរបស់ខ្លួនលើប្រធានបទដែលពាក់ព័ន្ធនឹងការបង្កើតទម្លាប់រៀនឲ្យខ្លាំងក្លានិងរៀនអស់មួយជីវិតខ្ញុំមានការរំពឹងថាពុទ្ធិនិងខ្លឹមសារនានាដែលកើតឡើងចេញពីព្រឹត្តិការណ៍3ថ្ងៃនេះគឺជាចំណែកមួយយ៉ាងសំខាន់ក្នុងការផ្ដល់នូវសន្តិសុខចិត្តនិងអភិវឌ្ឍភាពជាអ្នកដឹកនាំរបស់យើងម្នាក់ម្នាក់ក្នុងការចូលរួមឆ្លើយតបនឹងវិបត្តិនៃការរីករាលដាលជាសកលនៃជំងឺ COVID-19 នេះនិងវិបត្តិផ្សេងៗនាពេលខាងមុខព្រមទាំងការអភិវឌ្ឍខ្លួនគ្រួសារស្ថាប័ននិងសង្គមជាតិប្រកបដោយវិបលភាពអង្គពិធីទាំងមូលជាទីគោរពរាប់អាននិយាយជារួមកម្មវិធី3ថ្ងៃនេះគឺជាថ្នាក់រៀនដ៏ធំនិងព្រឹត្តិការណ៍ដ៏កម្រស្ដីពីភាពជាអ្នកដឹកនាំដែលមានការចូលរួមពីស្ត្រីនិងបុរសដែលមានបទពិសោធន៍ក្នុងភាពជាអ្នកដឹកនាំក្នុងស្ថាប័ននិងអង្គភាពនៅក្នុងសង្គមកម្ពុជាថ្នាក់រៀនដែលមិនមែននិយាយតែទ្រឹស្ដីប៉ុន្តែបង្ហាញនៅបទពិសោធន៍ផ្ទាល់និងចម្រុះគំនិតរបស់វាគ្មិននីមួយនីមួយព្រឹត្តិការណ៍ទាំងមូលក៏មានឱកាសក្នុងការបញ្ចេញនៅយុគបល់ទស្សនៈនិងសួរសំណួរត្រឡប់មកវាគ្មិនផងដែរមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណនិងសូមកោតសរសើរចំពោះកិច្ចសហការក្នុងការរៀបចំឲ្យមានព្រឹត្តិការណ៍នេះជារៀងរាល់ឆ្នាំ
របៀបក្រសួងកិច្ចការនារីមជ្ឈមណ្ឌលរដ្ឋាភិបាលលេខ 1 ក្រុមទូតសុឆន្ទៈភាពជាអ្នកដឹកនាំវាគ្មិនព្រមទាំងអ្នកឧបត្ថម្ភកម្មវិធីនិងអ្នកចូលរួមទាំងអស់ជាពិសេសខ្ញុំសូមថ្លែងអំណរគុណដល់វាគ្មិនទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃព្រមទាំងកម្លាំងកាយចិត្តក្នុងការចូលរួមចំណែកចែករំលែកក្នុងកម្មវិធីនេះ នឹងបង្ហាញនៅស្មារតីរួមគ្នាដើម្បីប្រជារដ្ឋកម្ពុជាជាចុងក្រោយខ្ញុំសូមជូនពរលោកជំទាវអ្នកអង្គការឯកឧត្តមអស់លោកស្រីអ្នកនាងកញ្ញានិងអង្គពិធីទាំងមូលទទួលបាននៅសុខភាពល្អសេចក្តីសុខសំណាងល្អគ្រប់ពេលវេលាក្នុងនាមលោកជំទាវគតិបណ្ឌិត រដ្ឋមន្ត្រីក្រសួងកិច្ចការនារីខ្ញុំសូមប្រកាសបើកទិវាភាពជាអ្នកដឹកនាំឆ្នាំ 2021 ចាប់ពីពេលនេះតទៅសូមអរគុណបាទអរគុណច្រើនមែនទែនចំពោះលោកជំទាវគឹមស៊ីផាន់រដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់លោកជំទាវគតិបណ្ឌិតអង្គគន្ធាភវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារី ដែលបានថ្លែងនៅសន្តិកថាបើកដ៏មានអត្ថន័យខ្លឹមសារសម្រាប់ជាតិរបស់យើងខ្ញុំគិតថាវត្តមានដែរក្រសួនកិច្ចការនារីក៏ដូចជាពិសេសការគ្រប់គ្រងរបស់លោកជំទាវគតិបណ្ឌិតរដ្ឋមន្ត្រីក៏ដូចជាថ្នាក់ដឹកនាំក្រសួនកិច្ចការនារីទាំងមូលគឺពិតជាផ្ដល់នូវកម្លាំងនៃការបូករួមបញ្ចូលគ្នាដ៏ខ្លាំងក្លាមួយដែលបានផ្ដល់ឱកាសឲ្យ រដ្ឋាភិបាលលីដិងក៏ដូចជាស្ថាប័នដៃគូរបស់យើងមានឱកាសរួមគ្នាធ្វើកិច្ចការងារដ៏មានតម្លៃសម្រាប់ជាតិរបស់យើងចឹងប្រសាសន៍ដ៏ថ្លៃថ្លាក្នុងនាមលោកជំទាវគឹមស៊ីផាន់ដែលជាតំណាងដ៏ខ្ពង់ខ្ពស់នេះខ្ញុំគិតថាពិតជាពន្លឺមួយដ៏ល្អសម្រាប់បង្ហាញនូវយុវជនរបស់យើងក៏ដូចជាជនរួមជាតិរបស់យើងថាយើងទាំងអស់គ្នាត្រូវតែងើបឡើង អភិវឌ្ឍភាពជាអ្នកដឹកនាំរបស់យើងភាពជាអ្នកដឹកនាំគឺសិតតែអាចសិក្សាស្រាវជ្រាវបាននិងអាចបង្កើតបានជាពិសេសប្រសិនបើយើងបង្កើតទំលាប់រៀនឲ្យខ្លាំងក្លានិងរៀនអស់មួយជីវិតនោះយើងនឹងក្លាយទៅជាមូលធនមនុស្សសម្រាប់ជាតិរបស់យើងយើងនឹងក្លាយទៅជាអ្នកដឹកនាំសម្រាប់ជាតិរបស់យើងហើយមិនត្រឹមតែជាតិរបស់យើងនោះទេគឺថែមទាំងសម្រាប់មនុស្សជាតិឬក៏របស់ពិភពលោកទៀតផងចឹងអរគុណណាស់ចំពោះប្រសាសន៍ដ៏ថ្លៃថ្ល
ជាពិសេសនៅកូវីដរបស់យើងនេះសូមឲ្យយើងនៅមានឱកាសបន្តនៅបេសកកម្មរួមគ្នាបន្តទៅទៀតដើម្បីជាតិមាតុភូមិរបស់យើងសូមគ្រប់ជូនពរលោកជំទាវបាទ ព្រះធរានុធរៈគ្រប់ព្រះអង្គក៏ដូចជាជនរួមជាតិរបស់យើងទាំងអស់ជាពិសេសសូមគោរពសម្តេចព្រះអង្គឯកឧត្តមលោកជំទាវលោកអញ្ញាលោកលោកស្រីនិងជនរួមជាតិរបស់យើងទាំងនៅកម្ពុជានិងនៅនីសមិទ្ធក្នុងខណៈនេះយើងបានបញ្ចប់នៅកម្មវិធីបើកនៅទិវាភាពជាអ្នកដឹកនាំរបស់យើងហើយនៅបន្តិចទៀតនេះគឺយើងនឹងបន្តកម្មវិធីរបស់យើងដែលយើងនឹងជួបវាគ្មិនពិសេសរបស់យើងដែលនឹងជជែកទៅលើប្រធានបទ ជាលក្ខណៈនីមួយៗជាបន្តគឺខ្ញុំសូមអនុញ្ញាតធ្វើការបង្ហាញពីកម្មវិធីក៏ដូចជាវាគ្មិនរបស់យើងដែលនឹងបន្តនៅពេលបន្តិចទៀតនេះគឺក្រោយពីពេលដែលសម្រាប់បន្តិចទៀតនៅម៉ោង 9:30 នាទីរហូតដល់ម៉ោង 12 ថ្ងៃត្រង់គឺយើងនឹងលើកនៅប្រធានបទនេះដែលនិយាយពាក់ព័ន្ធនឹងការបង្កើតទម្លាប់រៀនឲ្យខ្លាំងក្លានិងរៀនអស់មួយជីវិតនៅក្នុងភាពជាទូទៅ ដើម្បីជួបជាមួយនឹងវាគ្មិនរបស់យើងគឺទីមួយអាយដាមបណ្ឌិតសុភាចារណាត់បណ្ឌឿនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាហើយទីពីរគឺយើងនឹងមានវត្តមានអាយដាមបណ្ឌិតស៊ុនដានីរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈហើយវត្តមានវាគ្មិនរបស់យើងទីបីក៏សូមអធិស្ឋានគឺលោកជំទាវហ៊ូសមុទ្រដោយសារតែបញ្ហានៃសុខភាពលោកអត់អាចអញ្ជើញចូលរួមបានទេអញ្ចឹង នៅពេលម៉ោង 9:30 នាទីទៅដល់ម៉ោង 12 នេះគឺយើងនឹងជួបវាគ្មិនរបស់យើងពីររូបតាក់ទងទៅនឹងទី1គឺបណ្ឌិតសុភាចារណាត់បណ្ឌិតសុភាចារណាត់បណ្ឌឿននិងអាយដាមបណ្ឌិតស៊ុនដានី
ai chặt tục thà nì mất tà rụp nì lộp chẳng phí cư chìa nì mất tà rụp nì nẹ đại bàn khách khom riêng khlang khlá nâng riêng ọt mùi chì vất hơi lộp chẳng phí cư sắc tay chìa nì mất tà rụp nì mô lực thôn mà nụ vừa được coi chìa thôn thêm mà nụ đò lọ xâm rạp ở chìa đò bỏ dường nếu bê về lìa bê thay đồ xìa bì mong mùi tà tù là mong buồn đồ xìa dương nâng lợp bật thiên đạp bọt TP đại sầm khán cứ trẻ tuần ta hết ở vầy bàn dương chạm bạch miên tùm lọp riêng ở khlang khla nâng riêng ở môi chư vượn. Nông bật thiên ở bọn ní dương nâng miên việc khâm mân ở bọn dương bày rụp đại nâng châu rùm chlao y nâng xùm nô ní cứ tì môi ai đòm mận đận tán mà nì ván à kẹt nì dỗ rôn krom hôn mông đợt thi group nâng chìa tụ sâu chăn tẹp thiếp trên này đợt nóm chân nam bì phòn đập ràm. Hãy TP cứ lộp krom mận đận xóm xóm an à thấp ở đây ở nơi sẽ coi trở lại ở bảy nhà xa hay nâng tiếp bay cứ lột sợi út chia chăn mô lý cả anh đục bật hiến tiếp nhạc nghe mục là bò nâng ca nghe nây cửa xuông ca nghe nâng bản đọc bản đà ở vị trí chỉ vẹn chương mình này thà vót tâm yên bản lột nâng bay nâng châu ruông cho lời nâng xùm nụ thà hai ta vấy bàn chạm bạch miên tùm đọc riêng ở khlang khla nâng riêng ở mùi chỉ vật nếu bê về lìa bê giúp vì mong pram ta đo mong pram bởi dụng nơi khăn ông thầy ní cư dương nâng lợt nơi bật thiên đạo bọt tì bày mùi tiết tại tôn nâng viết xa mà nụ đại miên tùm lọ priên khỏi khlang khla nâng riêng ọt mùi dì vật khăn ông nụ việc khăn mân đạo bỏ dương bày rút hay nâng châu đùm cháu rư có thua ca ở bằng hánh cư tì mùi ai đòm bận đận hút phúm nụ ra lê khá tì ca nâng chia đầm nụ ra lê khá tì ca nê cửa xuống xuân tạc cạch hề rành vật thổ. Hãy tìm bí cư lực sợi tiêu chăn đệt nê dì ca ai phi âm ơ sở vi nâng chìa tút số chăn tẹp phép chân này đặc nòm chân nằm bì bòn đập vào mũi. Hãy nâng tìm bây cư lực cầm ươn sở tháp bà nấc cồng hồn home education nâng chìa tút số chăn tẹp phép chân này đặc nòm chân nằm bì bòn đập vào mũi. Lực việc mân tặng bày nâng châu rùm chá lai nâng xùm nùa thạc táo viết xin nà mà nụ đại miên tùm lọp riêng ở kháng khla nâng riêng ở mùi chì vật ní cao miên viết xin nà dàn nà. Sắp đáp cam bị thi thay sai đại diện thay tỷ pi nơi tỷ việt phía trên này đặt non bỏ dương cứ thay tỷ phẩm buôn khai đọc bị bòn mà phi muối về lia mong phẩm bảy bắc là hồ đo mong đậm muối cứ dương nơi gì bẹp bòn nâng vật thiên là bọt tỷ buôn cứ tẹt tôn nâng thà khăm ái nâng ọ trà và khăm ái miền tổng lọ liên ỏi khang khla nâng liên ỏ mùi dị vật hỏi việc khăm ơn là bỏ dương đại nâng châu ruộng phơ cao bỏ sai cứ miền bảy rúm cứ tỷ muối lộc yến xuất thi rã à kẻ này dụ cầm hôn lùm nơi than à ra cà vá nâng cầm hôn yên group lộp nâng chỗ ruông phơ cà bỏ sái hơi tì bì gư lục sái biến sô khá nê dự ca bà tự bạc vật thàn cầm bà chìa nâng chìa tút sô chăn tẹp phép chân này đặc đòm chân nằm bì bòn đập bầm bấy hơi nâng viết khám mất nằm bỏ dưỡng tì bấy gư cả nhà táo kim sri chìa sát xa cha nây dạ có chìa lại àm rì căng phânung bình dân việc khám ơn là bỏ dường tặng bày nâng một bằng hai được gọi cho lời thật ta khám ai bất chữ ổ chá tế bà sân bà khám ai ruộng khá nê khách khom bằng cao tổng lọ riêng ổi khlang khla nâng riêng ổ mùi chì vận tâm rắp bê đồ siêu nơi tháng ngày tì pi bì mong mùi tà đo mong bún cư dân nâng miên bà thiên là bọt tì prám cư tẹ tôn nâng ca vị dục đó ổ chá bóng phốt cư ca vị dục lơ chùm nè đằng việc khám ơn bỏ dường chẳng bày đại nâng chỗ ruộng cứ tìm mùi lột đân xô miên thật sẽ tháp và nâng phùm ca tạc quân nâng mông cô vì lá hồi tì bi cứ lột sợi chênh xô phiếp sẽ tháp và nâng xạ kriếc cây đảm bánh khám ái thê thị khế nâng chìa tút xô chăn đẹp phiếp trên này đặc nòm chứ nằm bì bòn đập bẩm phấl hồi nâng tì bay cứ lột sóng xâm bạn đại chìa ạ kẹt nè dụa krom hôn khám phèn khám bò chết nâng chìa tút xô chăn đẹp phiếp trên này đặc nòm chứ nằm bì bòn đập bẩm phấl nơi khăn ông thay tì bì, thay tì bùm buôn, khai đọp tì bòn mập phì mùi nơi về liếp bì giúp tì mong bùm bầy tì mong pram tà đò mong bùm bầy giúp cứ dương nâng miên bật thiên ở bọt tì bùm mùi tà tôn nâng thà đảm bầy khám ai ọ chá ta khám ai trâu riêng ở vầy khlắc nâng riêng chàng đôi mà đành khăn ông nốt cứ dương miên việc khám ơn ở bọt dương bầy rốt cứ tì mùi ai đòm bần đật hào bần lý à nụ bật thiên ai nhà thô bà dịch nâng chùm ngự ết nâng chìa tút sôi chăn tẹp phiếp trên này đặc nóm chân nằm bì bòn đập bầm buồn. Hãy tì bì cư lục sợi chia sốc hiện à kẹt nê dạ cả mà chạm mân đô xa tùm nớp sô dạ. Nâng chìa tút sôi chăn tẹp phiếp trên này đặc nóm chân nằm bì bòn đập bầm buồn. Hãy nâng việc khám ơn bỏ dường tì bây cư lục
Lý Thái, đại chí anu prathien pratibat thania kia ACDA PRC. Nhưng này cứ chỉ cảm bị thi xâm đạp ngay tỷ bì. Chẳng nãy tháng ngay tỷ bây đại chỉ tháng ngay tỷ đọp khai đọp này nằm tỷ bòn mà phì mùi ní. Nó cảm bị thi phê prác dư nâng lớp cho bà thiên ở bọt tỷ phẩm phẩm. Tại tuần nâng ca riêng đó là o bẩm phót. Cứ ca riêng phơ chia xã cân nâng riêng phơ chia nẻ đặc nòm. Dương miễn việc mình bày rộp đại nâng châu ruông lai được có bỏ sai lớp bà thiên ở bọt ní. Cứ tỷ mùi lộp chùm tiêu tắc rết cầm rõng. Rất lê khá tí ca này có xuống bên này chạy cầm. Hãy tí bí cứ ốc nhà kèo mống sẽ tháp bà nắc rộng hôn lý lý nâng chia bà thiên sẽ mà cung xạ cơn sẽ trầy cầm từ chìa. Nâng tí bây cứ lô cờ ốc nhà bà đất kim hiên bà thiên thê đà bà dù khám bồ đìa hàng vi sai real estate. Nếu khá nông thay tí bây này đá vẹ tí bí được có vì lia màu mũi ta đo màu buồn đồ xíu. Cứ dương nâng lớp cho bật thiên là bọt tì phẩm bấy. Đại chi bật thiên là bọt để tệ tôn nâng nẹ riêng khlang khla nâng riêng ọc mùi dì vật cư chê nẹ bằng cao tì phục lộn. Để mơ mơ thả táo viết khám môn là bọt dương tạng bấy miên ọc nà hàm nà ngọc bấy khla để ai bánh chạy thả. Nẹ đại miên tùm đọc riêng ọc khlang khla nâng riêng ọc mùi dì vật cư chê nẹ bằng cao tì phục lộn. Viết khám môn là bọt dương đại nâng láng mô bọt sài cư miên bày rụp đá tì mùi ai đom hướng xâm niếng. Để dụng với chiếc thang đại châu sen xa thiên ạ ca nâng đập tình chún, một bị cửa xuống xa thiên ạ ca nâng đập tình chún. Hãy tí bi cư lục xoay giống số quân mì lía. Chia freelance còn xa thân, nâng chia tút số chân tẹo phiếp chia này đập nòm chân nằm bì bòn mà phẩy. Hãy nâng tí bay cư lục rù dẫn số phiếp, để dụng xa la cửa dương một bị khai tỏa tình ạ kê rí. Nâng chia tút số chân tẹo phiếp chia này đập nòm chân nằm bì bòn mà phẩy. Chẳng việc không có bỏ dương chẳng bấy nâng lạc một bỏ sài được có bẩm lưu để tẹt tôn nâng thả. Nẹ riêng khlang khlá nâng riêng ọc mùi chì vấn cư chê nẹ bằng cao tùy thuộc lộn. Hồi bật thiết nạ bọt trong cây đại chì bật thiết nạ bọt đo sống khăn bấm phót xâm rạp tì viếp hiếp chê nẹ đặc nòm được bỏ dương. Và chạm cho nàm bì bòn mà phì mùi ní cư tẹt tôn nâng nẹ riêng ọc chá cư miên chì vật amatạ.